សុនស្រីពេជ្រសម្ដេចហ៊ុនសែនមិនបានអញ្ជើញចូលរួមមង្គលការដោយជាអោកសកុនកញ្ញាតារាចម្រៀងរបស់ផលិតកម្មថោនសុនស្រីពេជ្រដែលជាកូនស្រីរបស់តារាកំប្លែងជើងចាស់លោកម៉ាឌីសុនហៅលោកតាសង់ស៊ីនោះបានដឹកដៃស្វាមីដែលមានឈ្មោះថាតិចសុកដារៀបការនៅអគារអ៊ីបុរីវិមានពិភពថ្មីសែនសុករាជធានីភ្នំពេញកាលពីម្សិលមិញដោយមានការចូលរួមពីតារារួមអាជីពជាច្រើនគេសង្កេតឃើញថានៅពេលព្រឹកនៅក្នុងពិធីកាត់សក់មង្គលសេរីរបស់តីតតារាចម្រៀងហងមាសសុនស្រីពេជ្រក៏មានការផ្ដល់កិត្តិយសចូលរួមពីសំណាក់លោកជំទាវម៉ែនសំអននិងប្អូនស្រីរបស់សម្ដេចនាយករដ្ឋមន្ត្រីលោកជំទាវហ៊ុនស៊ីណាតផងដែរគណៈពេលដែលស្រីពេជ្រធ្លាប់បានប្រកាសថាប្រសិនបើមង្គលការរបស់នាងមានការអញ្ជើញចូលរួមពីសំណាក់សម្ដេចតេជោហ៊ុនសែននិងលោកជំទាវដូចជាមង្គលការរបស់អោកសកុនកញ្ញានោះមិនដឹងជានាងរំភើបប៉ុណ្ណានោះទេគួរបញ្ជាក់ថាសុនស្រីពេជ្រធ្លាប់បានភ្ជាប់ពាក្យជាមួយនឹងលោកទាវវិសាលដែលជាមន្ត្រីបម្រើការនៅក្រសួងសង្គមការិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាកាលពីថ្ងៃទី11ខែធ្នូ2015ក៏ប៉ុន្តែចំណងស្នេហាមួយនេះរង្គោះរង្គើរហូតឈានដល់ការប្រេះឆាកាលពីឆ្នាំ2016ដោយមិនចង់ទុកបេះដូងឲ្យនៅទំនេរស្រីពេជ្រក៏បានភ្ជាប់ស្នេហ៍ថ្មីជាមួយនឹងលោកតិចសុកដាដែលជាអាជីវករលក់មាសនៅផ្សារឧដុង្គជាង3ឆ្នាំមកហើយដែលពេលនេះពួកគេមានកូនស្រីម្នាក់អាយុជាង1ឆ្នាំទៀតផងតារាចម្រៀងដែលធ្លាប់លេចមុខច្រៀងនៅបទចម្រៀងឃោសនាវិស័យអេកូទេសចរសុនស្រីពេជ្រត្រូវបានមហាជនមួយចំនួនរិះគន់ថានាងមានកូនមុនពេលរៀបការក៏ប៉ុន្តែមុនដឹកដៃស្វាមីក្រាបផ្ទឹមនេះសុនស្រីពេជ្រធ្លាប់ប្រាប់អ្នកកាសែតថានាងបានរៀបការតិចតួចម្ដងរួចទៅហើយក៏ប៉ុន្តែនៅពេលនេះដោយមិនទាន់អស់ចិត្តព្រោះនិយាយថារៀបការហើយគ្មានអ្នកជឿទើបស្រីពេជ្រសម្រេចចិត្តដឹកដៃប្តីរៀបការជាចំហនៅថ្ងៃទី23ខែតុលាឆ្នាំ2019នេះដើម្បីជាការបន្សាបដល់ការរិះគន់ទាំងឡាយថានាងគឺជាតារាសកុតសកុមម្នាក់ក៏ប៉ុន្តែមានកូនមុនពេលរៀបការដោយឡែកសុនស្រីពេជ្រវិញបើទោះបីជាពេលនេះមានស្វាមីក៏ប៉ុន្តែបន្តអាជីពសិល្បៈជាធម្មតានោះទេស្របពេលដែលគេឈ្មោះរបស់នាងធ្លាក់ចុះខ្សោយជាងមុនក្រោយពេលដែលផ្លាស់ប្ដូរទ្រនំហងមាសមកផ្ញើខ្លួននៅថោនបាទនេះគឺជាការរៀបការលើកទី2ដោយសុនស្រីពេជ្របញ្ជាក់ថាលើកទី1នោះគឺវាទូចពេកគឺមិនមានអ្នកណាជឿដូច្នេះហើយទើបរៀបការលើកទី2ជាមួយនឹងបុរសអាជីវករលក់មាសម្នាក់ដែលនាងបញ្ជាក់ថាបស្គាល់គ្នារយៈពេល5ឆ្នាំក៏ប៉ុន្តែស្រឡាញ់គ្នាបានតែ2ឆ្នាំប៉ុណ្ណោះក៏សម្រេចចិត្តរស់នៅជាមួយគ្នានិងសាងគ្រួសារតូចមួយដូចជាសពថ្ងៃនេះបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី2ជាបន្តសុវីសាទើបនឹងទិញឡានតម្លៃជាង $200,000ស្រាប់តែបោះពាក្យទៅកាន់មនុស្សដែលតាំងខ្លួនថាអស្ចារ្យតារាចម្រៀងរូបស្រស់សុវីសាដែលកំពុងតែបន្ទុំសាច់ត្រៀមចូលរោងការជាមួយនឹងលោកថូមីនៅថ្ងៃនេះនាងបានទិញរថយន្តស៊េរីទំនើបចំនួន1គ្រឿងដែលមានតម្លៃជាង $200,000ការទិញរថយន្តស៊េរីទំនើបនេះដើម្បីឲ្យអ្នកដែលធ្លាប់មើលងាយនាងនិងក្រុមគ្រួសារភ្លឺភ្នែកកញ្ញាសុវីសាបានបង្ហោះសារថាមួយជីវិតនេះអ្វីដែលត្រូវធ្វើគឺខ្ញុំបានលះបង់អស់ហើយសម្រាប់គ្រួសារមួយនេះកាលពីមុនគ្រួសារយើងធ្លាប់ក្រលំបាកឆ្អែតហើយទើបអារឿងគេមើលងាយមើលថោកក៏វាឆ្អែតដែរតែយើងមិនដែលតបតដោយវិធីអាក្រក់ទេយើងតែងតែ
យកវិធីឈ្នះពួកនោះដោយការប្រឹងប្រែងរកស៊ីសាងគេឈ្មោះសាងកិត្តិយសឲ្យអ្នកទាំងនោះមើលឃើញនិងប្រឹងប្រែងដោយសមត្ថភាពគឺមិនបានបៀតបៀននិងបំផ្លាញអ្នកណាទាំងអស់វិសាបានបន្តទៀតថាផុសនេះគឺគ្រាន់តែចង់ប្រាប់ទៅអ្នកដែលចូលចិត្តតាំងខ្លួនអស្ចារ្យមួយចំនួនថាសូមកុំមើលងាយមនុស្សកុំមើលងាយអ្នកក្រធ្វើតែល្អល្អទៅព្រោះរឿងវាសនាមនុស្សមើលមិនឃើញនោះទេម្ដងគេម្ដងយើងលុចស៊ី507 Guru 2020គួរដឹងផងដែរថានៅសល់តែចិត្ត1ខែទៀតប៉ុណ្ណោះកញ្ញាសូវីសានឹងចូលរោងការជាមួយថមមីហើយបន្ទាប់ពីបានភ្ជាប់ពាក្យជាមួយគ្នារស់នៅច្រើនខែមកនេះក្រោយពេលដែលភ្ជាប់ពាក្យហើយអ្នកទាំងពីរបានបណ្ដើរគ្នាយ៉ាងត្រសងទៅលេងនៅក្រៅប្រទេសថែមទាំងបានថត Pre-wedding ជាមួយគ្នាទៀតផងលោកថមមីបានប្រគល់ថ្លៃបណ្ដាការដល់សូវីសាចំនួន44,444 ដុល្លារមុនឈានដល់ពិធីភ្ជាប់ពាក្យអ្នកទាំងពីរបានទិញរថយន្តសេរីទំនើបមួយគ្រឿងនិងថែមទាំងបានទិញផ្ទះវិឡាត្រនំស្នែមួយខ្នងថែមទៀតផងបណ្ឌិតជាមូលហេតុដែលសូវីសាសម្រាប់ចិត្តបង្ហោះរថយន្តសេរីទំនើបដែលមានតម្លៃជាង200,000ដុល្លារនៅលើបណ្ដាញទំនាក់ទំនងសង្គមដើម្បីចង់បង្ហាញទៅដល់អ្នកដែលធ្លាប់មើលងាយថារូបនាងបើទោះបីជាក្រពីមុនក៏ប៉ុន្តែនៅពេលនេះគឺអាចជោគជ័យបានចំនួនច្រើនមកហើយគឺមិនចង់ឲ្យអ្នកដែលតាំងខ្លួនថាអស្ចារ្យមើលងាយបន្តទៅទៀតនោះទេបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News